គឺនៅទឹកហ្មងបងបាទហ្នឹងហើយលែងលក្ខណៈខ្មៅក្លិចបងប្អូនបាទហ្នឹងហើយហើយពួកខ្ញុំក៏ទប់អារម្មណ៍ដែរគាត់ថាកុំឲ្យខ្លាចកុំឲ្យខ្លាចសួស្តីក៏ដូចជាជម្រាបសួរមកកាន់ episode ថ្មីបាទហ្នឹងហើយត្រូវជា episode ទី10ហ្នឹងហើយថ្ងៃនេះក៏លក្ខណៈថាខ្ញុំមកនិយាយរឿងបទពិសោធន៍ខ្ញុំបាទហ្នឹងហើយទី10អញ្ចឹងហ្នឹងហើយហើយយប់មិញបងប្អូនបានទស្សនាហើយហ្នឹងហើយហើយយប់នេះក៏ចាប់ដើមរឿងខ្ញុំវិញហើយហ្នឹងហើយគឺរឿងខ្ញុំនិយាយមកកន្លះជីវិតក៏មិនអស់ដែរបាទចាប់ជួបច្រើនណាស់ហ្នឹងហើយក៏លក្ខណៈថាអឺយើងនៅស្រុកសែបងប្អូនបាទយើងនៅស្រុកសែលក្ខណៈថាពេលអាពេលយើងអត់មានអីហូបយើងមិនទៅលក្ខណៈថាទៅអូសត្រីហ្នឹងហើយទៅអូសត្រីនៅស្ទឹងហ្នឹងហើយខ្ញុំនៅកន្លែងស្ទឹងបាទហ្នឹងហើយខ្ញុំនៅកន្លែងភូមិមានស្ទឹងមានអីចឹងណានៅស្រុកសណ្ដានខេត្តកំពង់ធំហ្នឹងហើយខ្ញុំបញ្ចេញឈ្មោះចុះហ្នឹងហើយស្រុកសណ្ដានខេត្តកំពង់ធំបាទហ្នឹងហើយហើយពេលហ្នឹងក៏ខ្ញុំទៅអូសត្រីជាមួយពុកខ្ញុំចឹងណាហ្នឹងហើយអូសអូសកន្លែងហ្នឹងគឺមានលក្ខណៈថាអ្នកស្លាប់ក្នុងទឹកអញ្ចឹងណាហ្នឹងហើយបងបាទអ្នកស្លាប់ក្នុងទឹកបាទអាពេលហ្នឹងគឺលក្ខណៈថាសម្បីខ្ញុំនិយាយក៏នៅព្រឺរោមបងបាទហ្នឹងហើយហើយលក្ខណៈថាពេលហ្នឹងក៏បានឃើញអ្វីមួយបងប្អូនបាទគឺនៅទឹកហ្មងបងបាទហ្នឹងហើយលែងលក្ខណៈខ្មៅក្លិចបងប្អូនបាទហ្នឹងហើយហើយពួកខ្ញុំក៏ទប់អារម្មណ៍ដែរគាត់ថាកុំឲ្យខ្លាចកុំឲ្យខ្លាចយើងធ្វើចិត្តឲ្យរឹងមាំហ្នឹងហើយហើយនិយាយថាព្រលឹងខ្ញុំចង់ហោះចេញពីខ្លួនបងបាទហ្នឹងហើយលក្ខណៈថាយើងញើហ្មងហើយខ្ញុំនិយាយរឿងនេះអត់មានផោអត់មានភូតទេបាទបងប្អូនបាទខ្ញុំអត់ចេះផោទេហ្នឹងហើយខ្ញុំជួបផ្ទាល់ផ្ទាល់ហ្មងបងប្អូនបាទអានេះគឺជាលក្ខណៈបទពិសោធន៍យើងពីក្មេងហ្នឹងហើយហើយក៏លក្ខណៈថាអាពេលហ្នឹងយើងខំរត់ផងអីផងហ្នឹងហើយហើយចង់សាសាអាស្អីអូសហ្មងហ្នឹងហើយរត់ពេញហ្នឹងហើយបងប្អូនបាទលក្ខណៈថាព្រលឹងយើងហោះហ្មងបងប្អូនបាទហើយអាកន្លែងហ្នឹងឈ្មោះពូស៊ីមពូស៊ីមដែលស្លាប់ហ្នឹងហើយពូស៊ីមស្លាប់អាកន្លែងកំពង់ទឹកហ្នឹងណាហើយក៏អូអស់គេឃើញម្សាហ្នឹងហើយគេឃើញខ្មោចទឹកម្សាកន្លែងហ្នឹងដល់ខ្ញុំទៅទៀតម៉ាច់ចំម៉ាច់ហ្មងគឺឃើញច្បាស់ហ្មងហើយបងប្អូនចង់ឧបត្ថម្ភឧបត្ថម្ភបានសូមអរគុណចាំទស្សនាទៀត។